បងប្អូនខ្ញុំនិយាយពីតំបន់ប្រាសាទនិយាយពីអាហារនិយាយពីវប្បធម៌របស់ប្រទេសថៃអ្នកខ្លះអត់តន់ដឹងថាវប្បធម៌លោកបានខ្ញុំនិយាយផ្នែកសេដ្ឋកិច្ចមករយៈនេះយើងឃើញយើងចេញច្បាប់តាក់ទងជាមួយនឹងការយកប្រាក់ពីអ្នកថតវីដេអូឬក៏ spot ពាណិជ្ជកម្មនៅតំបន់អង្គររឿងហ្នឹងវាមិនមែនជារឿងថ្មីទេវារឿងចាស់ទេហើយបើសួរនៅបណ្ដាប្រទេសរបស់គេគេធ្វើតែគេបែងចែកផ្នែកប៉ុន្តែគេយល់ថាអ្នកណាជាកន្លែងសំខាន់អញ្ចឹងណាពីព្រោះវប្បធម៌មួយគឺជារបស់ដែលលក់បានបងប្អូនឆេងម៉េងបងប្អូនសែនក្បាលទឹកបងប្អូនចូលឆ្នាំចិនបងប្អូនទិញអីគេបងប្អូនទិញក្រដាសសែនអញ្ចឹងមើលអាគាត់ថាវប្បធម៌ក្រដាសសែនវប្បធម៌ហុងស៊ុយទិញរបស់នេះរបស់នោះហ្នឹងគេយកមិនលក់ឲ្យយើងហ្នឹងគឺកើបចិនហូបមួយប្រៅធំទៅហើយបើបងប្អូនអត់ទាន់យល់ច្បាស់ទៀតបងប្អូនទៅមើលវប្បធម៌មួយទៀតគឺវប្បធម៌កាប់ភ្លើងមិនតឹងក៏គេកើបចិនហូបយើងមកប្រៅទៀតហើយវប្បធម៌ភាសាភាសាក៏ជាវប្បធម៌ដែរណាបងប្អូនអញ្ចឹងវាផ្សារជាប់ជាមួយនឹងសេដ្ឋកិច្ចដើម្បីទទួលបានឱកាសហ្នឹងយើងក៏ត្រូវរៀនភាសាយើងចាយលុយទៀតអាហ្នឹងគឺជាការរស់ស៊ីបែបវប្បធម៌ហើយក្បាច់គុណក៏ដូចគ្នាការស្លៀកពាក់ក៏ដូចគ្នាវប្បធម៌ការស្លៀកពាក់ហ្នឹងសិតតែជារឿងដែលគេយកមកចាយលុយអញ្ចឹងបណ្ដាប្រទេសទាំងអស់ដើម្បីតាក់ទាញភ្ញៀវទេសចរណាគេភ្ញាក់ច្រើនគេផ្សព្វផ្សាយអំពីការដំណើរវប្បធម៌របស់គេភាពស្រស់ស្អាតនៅទីក្រុងរបស់គេកន្លែងទេសចររបស់គេនឹងការរៀបចំកន្លែងផ្សេងៗឲ្យមានការចាយលុយខ្ញុំនិយាយពីប្រទេសថៃបន្តិចបងប្អូនប្រទេសថៃមិនមែនប្រសាទទាំងអស់អត់ថតអត់ឲ្យលុយទេណាគេឲ្យតែក្នុងលក្ខខណ្ឌក្នុងករណីបើថត spot ពាណិជ្ជកម្មត្រូវ pay ទៅឲ្យប្រទេសថៃក្នុងនោះមើលទៀតបើសិនជា spot ពាណិជ្ជកម្មថតដល់ក្រុមហ៊ុនល្បីល្បីគឺមានការអនុគ្រោះច្រើនដូចជាការអនុគ្រោះពន្ធអនុគ្រោះអីទីគេខ្ញុំនឹងលើកឧទាហរណ៍យកមកឲ្យបងប្អូនទេណាហើយកន្លែងខ្លះ free ប៉ុន្តែបើសិនជានិយាយពីការថតរឿងផ្សព្វផ្សាយនៅក្នុងប្រទេសថៃតែទៅជាមួយប្រសាទឬក៏តំបន់ទេសចរអីផ្សេងៗយើងកម្រឃើញប្រទេសថៃយកលុយពីអ្នកថតទាំងអស់ហ្នឹងគឺមានតែឲ្យលុយថែមមានតែឲ្យលុយថែមយើងមើលទៅលើ Wild Lotus បងប្អូនស្គាល់ Flop Score ឬ Wild Lotus ល្បីហើយកាលហ្នឹងមានការប្រទីបប្រទុំគ្នាក្នុងការថតនៅលើកទី3របស់ HBO ណាវគ្គ3របស់ HBO គឺនាយករដ្ឋមន្ត្រីថ្មីថៃនេះក៏បានតាក់ទងទៅ HBO នឹងឲ្យថតរឿង Wild Lotus ហើយកំណត់ទីតាំងសំខាន់ៗជាច្រើនក្នុងនោះគឺគាត់ផ្ដល់ប្រយោជន៍2គិតពីរឿងពុនណាគិតរឿងពុនគឺទទួលបានការលើកលែងពុនរហូតដល់ 4.4 លានណា 4.4 លានដុល្លារជាងក្នុងប្រតិបត្តិការធ្វើរឿងផ្សេងៗការទិញការចាយវាការធ្វើបរិការអីផ្សេងៗផ្នែករ៉ែវត្ថុមកថតនៅកន្លែងនឹងអត់គិតថ្លៃហិចបរិខាការជួលរឿងដែលត្រូវតួត្រូវបង់ពន្ធគឺលើកលែងពន្ធទាំងអស់គ្រាន់តែការចំណាយគ្រាន់តែគេគិតត្រួសត្រួសគឺ 4.4 លានហើយខែពីហ្នឹងគឺរដ្ឋាភិបាលថៃហ្នឹងក៏បានផ្ដល់ដល់រឿងជ្រើនទៀតផ្ដល់ការហូបចុកការស្នាក់នៅហើយនិងការលើកទឹកចិត្តជ្រើនដែលជួយកាត់បន្ថយឬក៏ធ្វើឲ្យរឿងហ្នឹងក៏ចេញមកវិញមានភាពតាក់ទាញជ្រើនមានការសម្រួលពីរដ្ឋាភិបាលពីព្រោះរដ្ឋាភិបាលថៃនឹងក៏ចង់ព្យាយាមផ្សព្វផ្សាយទេសភាពពីទីតាំងឬក៏ប្រម៉ូតពីទីតាំងដើម្បីជួយសេដ្ឋកិច្ចប្រជាពលរដ្ឋខ្លួននៅកោះសមុយមួយហើយនឹងភូកេតមួយអញ្ចឹងគេបានកំណត់ពីទីតាំងស្អាតស្អាតដើម្បីធ្វើប៉ុន្តែមិនមែនថាប៉ុន្តែអានឹងគឺជារឿងមួយរឿងមួយដែលថៃធ្វើវាខុសពីយើងយើងឃើញមានការបង់ពន្ធថ្លៃខ្លាំងតែយើងអត់តែនិយាយពីយើងទេព្រោះយើងក្រធម្មតាយើងក្រយើងហើយយើងគិតលុយមើលក្នុងរូបភាពផ្សេងណាគេមានគេមើលក្នុងរូបភាពផ្សេងចឹងវាអាចខុសគ្នាបានហើយរឿងផ្សេងទៀតដែលយើងអាចមើលបានគឺរឿង Hangover Part 2ឆ្នាំ2011បងប្អូនស្គាល់គេបានថតនៅវត្តអរុនចាប់ផ្ដើមល្បីខ្លាំងនៅឆ្នាំ2011បន្ទាប់ពីរឿង Hangover ហ្នឹងក៏បានថតលោកចំណូលបានខ្ពស់ហើយបានធ្វើឲ្យប្រទេសថៃឬក៏វត្តអរុនគឺជាអាចខុននិចមួយមកជាទី Landmark មួយជាទីដែនដីសង្គមមួយសម្រាប់ភ្ញៀវទេសចរតែគាត់ចង់មកលេងគាត់ចង់មកលេងណាហើយក្រៅពីអានឹងមិនមែនតែក្រុមហ៊ុនបរទេសហូលីវូដទេសូម្បីតែរឿងផលិតនៅក្នុងស្រុកថៃក៏បានធ្វើដែរហើយអនុញ្ញាតឲ្យការមានការផ្សព្វផ្សាយទោះបីជាការផលិតវីដេអូជាការរលួយវាខុសពី spot ពាណិជ្ជកម្ម spot ពាណិជ្ជកម្មគេយកមែនកន្លែងខ្លះខុសការផលិតវីដេអូគឺជាការរលួយប៉ុន្តែថៃនៅតែព្យាយាមឲ្យ spot វីដេអូដើរតួច្រើនក្នុងការផ្សព្វផ្សាយជាពិសេសរឿងដែលអាចពំនាំពីល្បីល្បាញបងប្អូនស្គាល់ One Back
អង្គបែកបងប្អូនអង្គបែកឬក៏កែងឆេះជគុនហោះដែលថតនៅក្នុងឆ្នាំ2023បង្ហាញពីក្បាច់គុនថៃថារឿងហ្នឹងមានយ៉ាងឯកាឡើងខ្លះថៃគេប្រម៉ូទក្បាច់គុនគេយូរហើយតែរឿង one back ធ្វើឲ្យក្បាច់គុនថៃកាន់តែល្បីឡើងទៀតវប្បធម៌របស់ប្រទេសថៃក៏កាន់តែល្បីមហោបាហាសាសនាជំនឿកាសៈយ័ន្តណាយ័ន្តសានពេញហ្មងគឺទាញមនុស្សឲ្យចូលចិត្តថៃចូលចិត្តការសាក់ចូលចិត្តសាសនាលក់តែរូបពុទ្ធណាលក់ហ្នឹងពុទ្ធគេចាប់យកតែលក់ណាអាជាស្រ័យលក់តែស្នាមយន់លក់តែយន់សាក់នៅលើស្មាប្របីនៃវប្បធម៌ការស្លៀកពាក់កម្មដែលវ៉ាន់បែងអង្គបែងក៏ស្លៀកពាក់ហើយនឹងការប្រយុទ្ធអាកាញ់ឆេះជគុនហោះវាមានច្រើនវគ្គណាមានរឿងមួយដែលថតតទៅជាមួយនឹងវប្បធម៌ខ្មែរសរុបនេះដែរដែលយើងឃើញមានការចាប់ពាក់វាយគ្នាក្នុងភាសាហ្នឹងអញ្ចឹងគឺមានទាំងអស់ដែលធ្វើឲ្យគេដែលគេអាចលក់បានគ្រប់យ៉ាងដែលលក់បានគ្រប់យ៉ាងក្នុងការប្រមូលអញ្ចឹងយើងឃើញថាថៃតែកតឹងជាមួយនឹងការផ្សាយពាណិជ្ជកម្មឬក៏ការថតនៅប្រាង្គប្រាសាទរបស់គេល្បីល្បីគឺតាមរយៈខ្សែភាពយន្តល្បីល្បីមានការសម្រួលមានការលើកលែងពន្ធឲ្យតែអ្នកឯងមកថតវីដេអូឬក៏ក្រុមហ៊ុនធំធំហូលីវូដមកថតអ្នកឯងជួលទោះខ្ញុំលើកពន្ធអត់គិតពន្ធសម្រាប់ថ្លៃជួលវត្តវិធីអ្នកជួលនឹងថ្ងៃទីសំប្រាក់ខ្ញុំលើកពន្ធគាត់ទៅ HBO យើងគិតមើល Wild Lotus នៅក្នុងឆ្នាំហ្នឹងក្នុងឆ្នាំ2023 season 2 seasonal 3របស់វាក្នុងការថតរឿងវគ្គ3របស់វាហ្នឹងការលើកលែងពន្ធរហូតដល់ 4.4 លានគឺអញ្ចឹងឲ្យបាននិយាយធ្វើឲ្យអ្នកដែលគាត់មកណាអ្នកដែលគាត់មកចង់ថតវីដេអូនៅក្នុងប្រទេសថៃគឺគេព្យាយាមមកក្នុងប្រទេសថៃដើម្បីទទួលបានអត្ថប្រយោជន៍នៃការលើកលែងពន្ធនិងការគាំពៀពីរដ្ឋាភិបាលថៃរួមនឹងការសម្មូផ្សេងផ្សេងតែក្នុងនោះក៏មានការដោះដូរដែរគឺថៃព្យាយាមកំណត់ទីតាំងព្យាយាមឲ្យកន្លែងដែលគេត្រូវប្រម៉ូទហើយព្យាយាមឲ្យថតនៅក្នុងជ្រើសម្បីដែរនៅក្នុងសាច់រឿងគេប្រម៉ូទមកផ្លែមកផ្លែពីអាហាររបស់ថៃបងប្អូនបើសិនតែបងប្អូនមិនបានមើលរឿងហូលីវូដទាំងអស់ហ្នឹងបងប្អូនងាកទៅមើលតែរឿងការកេតដែលល្បីនៅក្នុងស្រុកខ្មែរណាបងប្អូនឃើញគេបុកគ្រឿងគេធ្វើអាហារគេនិយាយពីសម្លៀកបំពាក់តួអង្គហ្នឹងគេថតកម្មមើលគេស្រឡាញ់កម្មអីចឹងទៅវាបង្ហាញពីអាគ្រឿងអនុស្សាវរីយ៍គាត់នៅមកបុកផ្អើណាខ្សែសង្វាការកេតអីចឹងទៅមកដល់មកបុកហ្នឹងផ្អើមុខមហូបមួយចំនួននៃការកេតធ្វើឲ្យគេព្យាយាមប្រម៉ូទមុខកថាជារបស់គេហ្នឹងណាយើងស្ដាប់ឈ្មោះទៅឲ្យមានភាពល្បីល្បាញជាពិសេសសម្រាប់ភ្ញៀវទេសចរដែលគាត់ចង់មកទស្សនានៅក្នុងប្រទេសថៃហ្នឹងមកភ្លក់រសជាតិមុខកថានឹងទៀតគេប្រមូលលុយតាមរយៈការចាយវារបស់ភ្ញៀវទេសចរវិញអាហ្នឹងគឺជារឿងថៃគាត់ធ្វើប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងមិនមែនថៃអត់យកលុយទេនៅក្នុងផ្នែកខ្លះនៃប្រសាទប្រសិនមកក្នុងការថត spot ពាណិជ្ជកម្ម spot ពាណិជ្ជកម្មក៏ពីរឿងណាថតក្នុង spot ពាណិជ្ជកម្មតែក្នុង spot ពាណិជ្ជកម្មក៏មើលទៀតបើសិនជា spot ពាណិជ្ជកម្មដែលល្បីល្បីគឺមានការសម្រួលតែម្ដងតែបើសិនជា spot ពាណិជ្ជកម្មឬក៏ថតកន្លែងហ្នឹងយកទៅប្រម៉ូទក្នុងជាអាជីវកម្មគឺមានការកឹបលុយដូចគ្នាគ្រាន់តែទួលលេខនៃការកឹបលុយរបស់គេខ្ញុំព្យាយាមមើលដែរដូចជាមិនថ្លៃទេវាថោកណាស់ទេតែយើងមិនជាក់លាក់ហើយយើងក៏មិនកំណត់ថាថៃថ្លៃជាងខ្មែរខ្មែរថៃថៃគឺជាព័ត៌មានមួយដែលមិនជាក់លាក់ណាប៉ុន្តែយើងព្យាយាមនិយាយពីរឿងមួយចំនួនដែរដែលឃើញគេធ្វើសូម្បីតែ YouTuberថៃជួល YouTuber មកបង YouTuber ល្បីៗក្នុងពិភពលោកថៃជួលឲ្យមកថតនៅក្នុងប្រទេសរបស់ខ្លួនតែម្ដងមិនមែន YouTuber ហ្នឹងក៏មកខ្លួនឯងតែនៅក្នុងមជ្ឈចង្ខយើងឃើញធ្វើ YouTuber ខ្មែររបស់យើងឬក៏ Fluencer របស់យើងក៏យើងទៅធ្វើនៅថៃដើម្បីគាត់ទៅធ្វើដើម្បីបង្កើនចំណូលហើយបង្កើនបទពិសោធន៍សម្រាប់បងប្អូនដែលគាត់ចង់ដើរលេងអាហ្នឹងគឺស្ម័គ្រចិត្តទេប៉ុន្តែមានមួយចំនួនធំក៏ទទួលបានជំនួយពីថៃក្នុងការយកមកប្រម៉ូទទីតាំងរបស់គេដែរបើសិនជាយើងពិនិត្យដល់មែនទែនទៅបងប្អូនតើតើជាមួយនឹងការទាញចំណូលណារដ្ឋថៃធ្វើរៀងខុសពីរដ្ឋាភិបាលរបស់យើងបន្តិចតែមិនមែនមានន័យថាគេមិនយកប្រាក់ទេការផលិតរឿងមួយចំនួនក៏គេព្យាយាមពិនិត្យមើលទៅលើ content ដែរពួកគេមានច្បាប់ក្នុងការពិនិត្យមើលទៅលើសាច់រឿងរបស់គេមាតិការឿងហើយ spot មនីយកម្មក៏ដូចគ្នាដែរក្នុងករណីការផលិតរឿងគឺថៃបើកចំហក្នុងការស្នើសុំការជួយការលើកលែងពន្ធឬក៏ការឧបត្ថម្ភផ្សេងៗពីរដ្ឋណាតាមរយៈការរៀបចំកន្លែងណាបើសិនជារឿងហ្នឹងគេមើលទៅឃើញថាវាផ្ដល់ប្រយោជន៍ដល់ថៃច្រើនគឺគេជួយហើយថៃគោលការណ៍ថៃគឺការផ្សព្វផ្សាយអញ្ចឹងវាមិនសោះនឹងជួលគេមកធ្វើផងអញ្ចឹងណាមកប្រម៉ូទផងហើយបើថា spot ពាណិជ្ជកម្ម
គឺគេគិតលុយគិតឯងដូចតែគ្នាដូចតែអ្វីដែលកម្ពុជាធ្វើហ្នឹងហើយរឿងដូចគ្នាដែរក៏មានរឿងខ្លះក៏គេគិតលុយដែរវាអាស្រ័យទៅលើមេតិការគ្រាន់តែថៃគឺគេបើកទូលំទូលាយជាពិសេសគឺការប្រម៉ូតកន្លែងរបស់គេលក្ខណៈ free free ទៅតាមរឿងទៅតាមអ្នកផលិតករឬក៏អ្នកដែលគាត់មកហ្នឹងគឺសតើអ្នកដែលមានគុណភាពក្នុងការតាក់ទាញភ្ញៀវទេសចរបន្ថែមទៅឲ្យប្រទេសជាតិរបស់គេនេះគឺជារឿងរ៉ាវដែលយើងអាចរៀនសូត្រពីប្រទេសថៃដែលពេលខ្លះយើងអាចយកមកអនុវត្តនៅក្នុងជីវិតយើងផ្ទាល់ក៏ថាបានដែរបងប្អូនយើងប្រមូលតិចណាដោយអ្នករកស៊ីខ្លះក៏បើកទីតាំងកំសាន្តទីតាំងកន្លែងផ្សេងខ្លះអញ្ចឹងណាគាត់ជួលអ្នកដែលធ្វើ influencer ព្រោះគាត់យល់ឃើញថាវាមានអត្ថប្រយោជន៍ច្រើនគាត់ជួលអ្នកធ្វើ influencer ក្នុងការថតពាណិជ្ជកម្មថតអីកន្លែងគាត់អញ្ចឹងណាធ្វើរូបភាពតាក់ទាញឲ្យអញ្ចឹងទៅហើយមកផ្នែកទៅអ្នកថាគាត់ផ្ដល់ទីតាំង free សម្រាប់អ្នកថត pre wedding អារូបថតមុនការស្លឹកស្លឹកការហ្នឹងឬក៏វីដេអូការអញ្ចឹងទៅឬក៏ផ្ដល់កន្លែងសម្រាប់ក្រុមហ៊ុនផលិតរឿងផ្សេងផ្សេងគាត់អាចថតមួយផ្នែកណា karaoke កន្លែងគេហៅ karaoke ណាចាស់ៗឲ្យដាក់ឲ្យ karaoke MV ផ្ដិតយករូបភាពស្អាតអញ្ចឹងទៅតែក៏មិនអត់ទេសម្រាប់កន្លែងអ្នកគេទំនើបហើយគេអាចចាំមិនប្រមូលបែបហ្នឹងគឺអ្នកឯងទៅថតកន្លែងគេគេគិតលុយអ្នកឯងត្រូវការបន្ទប់ក្នុងការសន្ទាញគេគិតលុយណាអ្នកឯងត្រូវការ lobby ក្នុងការជជែកគ្នាឬក៏ត្រូវការបង្ហាញពី restaurant ឬក៏ថតកន្លែងនេះដែលវាធ្វើឲ្យអខានតែខាត់ប្រយោជន៍របស់គេអាហ្នឹងគេគិតលុយវាទៅតាមរូបភាពដែលមួយដែលយើងមើលថាមួយណាចំណេញសម្រាប់យើងធ្វើទៅគឺនេះវាមិនមែន apply តែសម្រាប់ជាតិទេវា apply សម្រាប់មានថាវាអាចអនុវត្តផ្ទាល់សម្រាប់ជីវិតយើងទូទៅផងដែរសូមអរគុណសូមជម្រាបលា